ហ្គោចូលមែនហ្នឹង នឹងឲ្យខ្ញុំមានបេដាទៀតហើយឧឌីមេអីមកនឹងទៅអី ខ្ញុំមកហ្នឹងដើម្បីមើលគេបាញ់កំជ្រួចហ្នឹង អឺខ្ញុំថាទៅមើលតែតែមកចាំទៅមួយគ្នានេះ តោះឥឡូវយើងដើរមើលអីលេលេផ្ទះសិនណាព្រោះគេអត់បានកំជ្រួចផង okay okay មិនក៏បានដែរមកឧឌីមេញ៉ាំមកមកហាមកធំមកហាមកធំ អូយអាហាចង់អាយ៉ាស់មាត់ណាអាអឺអឺមិនលេងចឹង អាខ្ញុំធ្វើលេងសងឧឌីមេហាមកលងធំវិញគេហាមកធំពេលខ្លាចញ៉ាំមកខ្ញុំអស់ អឺញ៉ាំខ្លួនឯងអស់ហើយចឹងចាំញ៉ាំណាគិតទៅយូរយូរយើងមកវិធីបងម្ដងដូចសប្បាយដល់ហើយ អឺយូរយូរយើងមកម្ដងយើងសប្បាយចឹងហ៎ យ៉ាងណាមួយខ្ញុំខានមកយូរឆ្នាំទៀតណាតែមកមកសិនតែរួឯងណាឡើយហើយមកតែម្នាក់ឯងដែរស្មានតែហៅឈើកនឹងគេទៅមកដែរតា ពីអ្នកនឹងវាអត់មកវារវល់រឿងស្អីវាណាទេដឹងតែហើយយ៉ាងណាមួយខ្ញុំខ្ជិលតបអីច្រើនដែរមិនដល់ម្នាក់ឯងក៏បានដែរដំបូងថាអូឆាតែអូរីមែនតែតែខ្ញុំគិតថារវល់អីចឹងគេសម្បូរមនុស្សរវល់ពេកហ៎ណានមីក៏រវល់ដែរ អូអញ្ចឹងឯងមួយមួយរវល់អស់ហើយអីដើរពីរអ្នកក៏បានដែរចុះមកក៏ចូលយើងទៅកន្លែងគេបាញ់ជំរឿឲ្យហើយយើងទៅចាប់កន្លែងមុន ហឹមពេញអត់ទៅមើលគេជួយគេនៅបាញ់នៅ20នាទីទៀតតែគេបាញ់ហ្នឹងហើយកុំភ័យរឿងចៅកន្លែងបើថាគេពេញអីឲ្យខ្ញុំ3អូរីមែនហោះតែមើលហ្មង ហុយហើយឡើងអញ្ចឹងមកឥឡូវយើងដើរមើលរយគេលេងតោះ អូរីមែនចង់លេងគេ លេងអីក៏បានខ្ញុំចាំមើលអូយខ្ញុំបាញ់ចង់អស់8គ្រាប់ហើយសល់2គ្រាប់ខ្ញុំបានត្រូវសោះក៏ជឿធ្វើមិនចឹង ហឹមកុំភ័យ តែខ្ញុំបាញ់ឲ្យតែ2គ្រាប់ឯងតឹងត្រូវហ្មងណែគេអត់សល់តែ2គ្រាប់ខ្ញុំបាញ់បានតុក្កតាមួយហើយតុក្កតាមួយហ្នឹងស្មើនឹង2គ្រាប់ហ្នឹងល្មមមិនដែរតែអត់ខ្ជួដិតតុក្កតាឆ្មាទេហូបគុនមៀវដូចមៀវអញ្ចឹង ឆ្មាហ្នឹងខ្ជូតតែតែខ្ញុំចង់បានទន្សាជាងតែអស់3 ហឹមហើយក៏ភ្លើងសល់តែ2គ្រាប់បានតែឆ្មាហ្នឹងហើយ3គ្រាប់លុតខ្សែមិនយកមិនកើត ហឹមឆ្ងាញ់ណាស់ប្រហិតនេះអូនោះក៏ចូលមកគេបាញ់កំជ្រួចទៅមុខទៀត អឺគេបាញ់ហ៎ញ៉ាំអត់ទាន់អស់ផង មកលឿនលឿនមកគេបាញ់អស់ហើយ អីគេតែបាញ់សោះអស់លឿនម៉េះខ្ញុំដឹងហើយខ្ញុំទៅហើយ អូវ៉ាវកញ្ជុំនេះស្អាតណាស់ពណ៌កញ្ជុំទៀតពណ៌ទឹកសមុទ្រចុំយេកញ្ជុំពណ៌មាសអូឡើងចាំងភ្នែកអេកញ្ជុំចុះកញ្ជុំពណ៌គេ អឺខ្ញុំចូលចិត្តកញ្ជ្រួយពណ៌អឺអត់ដឹងដែរ ហ៎កញ្ជ្រួចគេពណ៌គេស្ដាប់អត់លឺនេះ គឺពណ៌គឺពណ៌កញ្ជ្រួយដែលអូធីមេស្រឡាញ់ខ្ញុំស្រឡាញ់ពណ៌នឹងដែរ ហ៎មែនកញ្ជ្រួចខាងពណ៌កញ្ជ្រួចនេះខ្ញុំដែរមែន ហឹមអឺហឹម ហ៎មែន កញ្ជ្រួចបែងកំប្លែងមែនអើយក៏ sweet មែន ហ្នឹងហើយខ្ញុំក៏ប្លែកបែប sweet ហេថ្ងៃនេះពិតជាសប្បាយមែនទេបានដើរលេងជាមួយកូនចូលឯងហើយបានតែញ៉ាំអីឆ្ងាញ់ឆ្ងាញ់ទៀតណាហើយបើកញ្ជ្រួចវិញចាក់សាដល់ហើយមើលថាស្ដាយក្រោយមែនណាមិនដឹងថាឆ្នាំក្រោយจะមកមកលេងជាមួយគ្នាម្ដងទៀតអត់ទេនេះ អឺអូធីមេខ្ញុំចង់ប្រាប់រឿងមួយបានអត់ ហ៎មែនរឿងគេមែនកូនចូលអាចប្រាប់ខ្ញុំបាន គឺខ្ញុំចង់និយាយថាខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ដែលខ្ញុំនៅក្បែរអូរីហ៊ីមេឯងប៉ុន្តែបើសិនជាមានពេលវេលានេះម្ដងទៀតតើខ្ញុំអាចកំដរអូរីហ៊ីមេបានអត់ អូចង់កំដរខ្ញុំមានអីមកកំដរខ្ញុំបានតាចាំឆាប់ប្រាប់ខ្ញុំមកខ្ញុំថាទៅ មែនក៏អី មែនហ្នឹងហើយ